ba rón số đây bé bắt bong bóng nó đây bà lời dương mà rồi nằm đầm hôm thì chẳng á nó để xa là nhom miền bánh hà liệt tầm mong nghiện nôm chẳng á nó hay bị chư nơi ạc lành tây phọc nôm mà dừng chẳng á nó chẳng giờ bây giờ chỉ mà tôi chỉ ấy có hiện của bà đại lời mà rồi nằm luôn này là mấy đầm hộp ấy dân miền pi mộc ấy bàn tay dân mà hộ pi mộc thèm thịt bong bóng squall ấy đào nâng bong bóng mà đào miệng ca hiện có xoay một con squall đấy bữa squall đấy nhom phèo bong bóng nó thì mó trong video nâng đào nâng cái hai đào mà cọp bài chứ đào nâng cái hai đào cọp bài à nâng về play về tung tới dân vô apply với đặt tặng mọt thì tới việc tung mà nâng là về chẳng nhom nâng mình với nhom chú chặt lê nha còn đây ban đăng thà đào nâng chỉ đào thằng nào mà bong bóng mà chẳng cứ mà đỏ bà đỏ đỏ đầm bay vô tới hà đầm phật chẳng á chẳng năm nó nhưng mà đó nó nguyên pi một bông bồn làក្នុងវីដេអូ nó bông bồnបានឃើញតិចទៀតទៅមុខទៀតគឺបងប្អូនបានឃើញខ្ញុំបង្ហាញបងប្អូនហើយខ្ញុំមកលើខ្ញុំមកដកឆ្នាំនឹងសិនយកសិនដកឲ្យហៀងច្រើនតិចបងប្អូនហើយអានេះមកមុខទៀតណាបងប្អូនដើមនឹងហៅដើមដាត់គោបងប្អូននៅតំបន់ដែលខ្ញុំនៅនេះគឺអត់សូវមានទេបងប្អូនភាគច្រើនតោះយើងទៅតាមភូមិរៀងឆ្ងាយអញ្ចឹងអញ្ចឹងដកបានដើមដាត់គោហើយជាពីរដើមដែរបងប្អូនប៉ុន្តែសបោជាងគេគឺដើមនេះបងប្អូនណាដើមកបបែកនេះគឺសបោជាងគេហ្មងបើនៅម្ដងកន្លែងខ្ញុំធ្វើការគឺអត់មានទេតើយើងទៅភូមិទៅរៀងឆ្ងាយដែរហ្នឹងជិះម៉ូតូទៅប្រហែលជា4-10 គីឡូដីជាងដែរมันមានបងប្អូនហើយតាមផ្ទះគេនេះគឺខ្ញុំបានសុំចាស់គេដកគឺល្អដោះល្អច្រើនមែនទេបងប្អូនឡើងផ្ទះវាកាហ្មងឡើងលវឹងឡើងខ្ចីញញហ្មងយើងមើលទៅគឺខ្ចីញញស្អាតមែនតើហ្មងហើយបញ្ជាក់បងប្អូនតិចដើមឆ្នាំហ្នឹងគឺយើងដកទៅយកលាងទឹកឲ្យស្អាតហើយយើងហាលថ្ងៃបងប្អូនហាលថ្ងៃទៅយើងដាំហូបទៅគឺវាល្អមែនតើបាទបើយើងទៅពេទ្យក៏មួយយ៉ាងដែរយើងមានលុយអញ្ចឹងប៉ុន្តែគ្រាន់តែទៅពេទ្យយើងអស់លុយច្រើនប៉ុន្តែបើយើងដឹងឆ្នាំខ្មែរហើយយើងធ្វើដាំហូបខ្លួនឯងក៏បានដែរវាអត់អស់លុយផងហើយទី1គុណភាពគឺវាល្អដូចគ្នាហើយឆ្នាំនេះខ្ញុំដឹងពីបរមរានមកគឺតាំងពីម្ដាយខ្ញុំតាំងពីឪពុកខ្ញុំអញ្ចឹងណាគឺគាត់ប្រាប់ហើយគាត់ប្រាប់ទៅ3-4មុខអាហ្នឹងយើងសម្រាប់យើងមានបញ្ហាអាលាកត្មងនោមវាមានស្អីទេដោយសារតែអាកាសធាតុក្តៅយើងហូបទឹកអត់បានគ្រប់គ្រាន់អញ្ចឹងណាអញ្ចឹងបានមករោឆ្នាំហើយនេះបានគ្រប់មុខបងប្អូនបាទអញ្ចឹងគឺមួយចង្កើនប៉ុណ្ណឹងបងប្អូនបាទយកទៅហាលថ្ងៃលាងដាំដើម្បីដាំផឹកអញ្ចឹងណាហើយបងប្អូនអរគុណច្រើនចំពោះការទស្សនាវីដេអូនេះតាំងពីដើមដល់ចប់អញ្ចឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេហើយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ